បាទសួស្តីបាទប្រិមិត្តបាទរបស់បាទចំណេះចំណេះដឹងទូទៅទាំងអស់គ្នាជាទីមេត្រីបាទឥឡូវយើងមកស្វែងយល់អំពីបាទបាទប្រភេទសត្វទាំង7នេះបាទភាគច្រើននៅតំបន់អាស៊ីអាគ្នេយ៍យើងនេះបាទអញ្ចឹងតើសត្វអីខ្លះដែលនៅភាគច្រើននៅតំបន់អាស៊ីអាគ្នេយ៍យើងបាទតំបន់អាស៊ីអាគ្នេយ៍បាទមិនត្រឹមតែជាតំបន់ដែលមានបាទភាពចម្រុះបាទដូចជាវប្បធម៌ភាសាបាទជាតិបន្ទុបាទជាតិបន្ទុហ្នឹងគឺជនជាតិច្រើនណាបាទជាដើមបាទជាដើមនោះទេបាទតំបន់ទាំងនេះបាទថែមទាំងមានបាទបរិស្ថានធម្មជាតិបាទពិសេសផ្លាយពីតំបន់ផ្លាយពីបណ្ដាតំបន់ឯទៀតបាទនៅលើពិភពលោកខាងក្រោមនេះជាប្រភេទសត្វទាំង7ដែលពិបាករកឃើញនៅតំបន់ផ្សេងមកក្រៅពីអាស៊ីអាគ្នេយ៍យើងនេះណាស់បាទទី1គឺជ្រូកបាទច្រមុះវែងបាទហៅកាត់ថាម៉ាឡាយ៉ានបាទម៉ាឡាយ៉ានបាទឈីបបាទឈីបថេបបាទបាទឈ្មោះមួយទៀតរបស់វាគឺជាជ្រូកបាទច្រមុះវែងអាស៊ីជ្រូកច្រមុះវែងអាស៊ីបាទសត្វនេះមានចរិតពិសេសបាទគឺខុសប្លែកពីជ្រូកច្រមុះវែងដទៃទៀតបាទមានខ្លួនបាទពណ៌សមកលាយនឹងពណ៌ខ្មៅបាទព្រមទាំងមានច្រមុះដវែងក្នុងចំណោមពូជសត្វចម្រុះទាំងបាទចម្រុះទាំងអស់បាទម៉ាឡេយ៉ានបាទទីភាហ្នឹងបាទត្រូវបានគេចាត់ទុកបាទថាជាសត្វដែលមានទំហំធំជាងគេបំផុតទោះជាយ៉ាងណាបាទវាក៏ស្ថិតនៅប្រភេទសត្វបាទជ្រូកបាទសត្វជ្រូកបាទច្រមុះវែងដែលប្រឈមនឹងការផុតពូជមកខ្លាំងជាងគេអំផងដែរសត្វនេះត្រូវបានគេរកឃើញបាទនៅក្នុងព្រៃនៅប្រទេសឥណ្ឌូនេស៊ីមីយ៉ាម៉ានិងថៃបាទខ្មែរយើងអត់មានផៃផុតពូជទេស្រុកខ្មែរយើងបាទបាទទី2គឺស្វាបាទស្វាអូរ៉ាំងយូតានបាទអូរ៉ាំងយូតានបាទជាបាទសត្វប្រភេទនេះត្រូវបានគេបាទល្បីដោយសាររោមពណ៌ក្រហមបាទលេខថ្នោតភាពឆ្លាតវៃព្រមទាំងបាទទំហំដ៏ធំរបស់វាអូរ៉ាំងយូតានបាទត្រូវបានគេប្រទះបាទច្រើននៅបាទព្រៃក្នុងកោះបាទបូអេណូបាទបូអេណូនិងបាទស៊ូម៉ាត្រាបាទប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីនឹងបាទនៅកោះស៊ូម៉ាត្រាណាបាទបាទទី3គឺសត្វស្លាបបាទភីណូសេរុសបាទភីណូសេរុសអហនប៊ីលបាទប្រភេទសត្វនេះមានបាទលក្ខណៈប្លែកត្រង់ថារូបរាងនិងពណ៌ភ្លឺបាទថ្លានៃចម្ពោះព្រមទាំងបាទសំឡេងដ៏លឺរបស់វាភាគច្រើនវាមានបាទរោមពណ៌ខ្មៅបាទសត្វប្រភេទនេះច្រើនប្រទះឃើញនៅក្នុងព្រៃប្រទេសម៉ាឡេស៊ីបាទភាគខាងត្បូងប្រទេសថៃកោះជ្វាបាទនៅក៏នឹងស៊ូម៉ាត្រានៃប្រទេសឥណ្ឌូនេស៊ីផងដែរបាទនេះជាប្រភេទសត្វស្លាបណាបាទទី4គឺបង្គួយបាទនេះបង្គួយបាទកូម៉ូឌូត្រាហ្គនយឺតប៉ុន្តែខ្លាំងបាទខាងចាប់ចំណីដោយបាទប្រើកន្ទុយដ៏ខ្លាំងនិងចំពោះដ៏សាហាវរបស់វាបាទភាគច្រើនសត្វនេះបាទត្រូវមានវត្តមាននៅបណ្ដាកោះជាច្រើននៅបាទឥណ្ឌូនេស៊ី
បាទបង្គុយបាទបង្គុយគូអកូបាទកូម៉ូឌូលត្រាកនបាទទី5គឺដំរីអាស៊ីបាទសត្វត្រូវបានប្រទះឃើញនៅតាមព្រៃនានានៅអាស៊ីអាគ្នេយ៍បាទលើកលែងតែសិង្ហបុរីនិងប្រុយណេបាទអញ្ចឹងប្រទេសយើងក៏អាចមានដែរណាបាទបាទទី6គឺពស់បាទវែកបាទ king បាទ cobra បាទពស់វែកណាបាទស្ដាច់ពស់វែកទៀតបាទមានពឹសខ្លាំងនឹងពណ៌បាទខ្លួនបាទភ្លឺចាំងពស់នេះត្រូវបានប្រទះឃើញនៅបាទតាមបាទគុំព្រៃទាំងអស់នៅអាស៊ីអាគ្នេយ៍បាទអូសុខខ្មែរយើងក៏មានដែរណាប្រយ័ត្នប្រយែងមែនតើអ្នកដើរព្រៃណាបាទបាទទី7បាទគឺខ្លាឥណ្ឌូចិន Indo-Chinese បាទ Indo-Chinese Tiger បាទមានរោមស្អាតនិងមានកាយវិការបាទប្រកបដោយបាទភាពស្វាហាប់ខ្លាប្រភេទនេះច្រើនប្រទេសនៅបាទកម្ពុជាថៃឡាវវៀតណាមនិងមីយ៉ាន់ម៉ាទោះជាយ៉ាងណាបាទវានៅស្ថិតនៅក្នុងបាទពូជសត្វដែលប្រឈមនឹងការផុតពូជអូខេបាទនេះគឺជាសត្វកម្រប្រភេទសត្វកម្រដែលជាប្រភេទបាទសត្វនឹងផុតពូជណាព្រោះយើងដឹងឯងសត្វវាត្រូវការចំណីទៅវិញទៅមកអញ្ចឹងបើសិនជាមនុស្សយើងចាប់វាទិញវាលក់វាឬក៏ប្រមាញ់វាអាចនឹងបាត់បង់ផតពូជនៅលើផែនដីនៅថ្ងៃណាមួយអូខេមានតែប៉ុណ្្នឹងទេតើតន្តនឹងសត្វទាំង7ប្រភេទបាទ7ប្រភេទដែលចិត្តនឹងផតពូជបាទនៅអាស៊ីអាគ្នេយ៍ហើយគេប្រទះឃើញនៅអាស៊ីអាគ្នេយ៍ច្រើនបាទតំបន់ផ្សេងគឺគេអត់ឃើញទេអូខេអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចបាទចុចប៊ូតុង Subscribe នៅលើ Channel ចំណេះដឹងទូទៅបាទហើយនឹងចុចរូបកណ្ដឹងបាទដើម្បីទទួលបានវីដេអូក៏ដូចជាព័ត៌មានឬចំណេះដឹងថ្មីៗនៅឱកាសក្រោយអូខេអរគុណជួបគ្នានៅឱកាសក្រោយបាយបាយ